cô chú. Ông chú nụ ra cảm to cái chấm đoàn ca này tệ vị thi xã Mạng Ca. Một nâng bằng to xong một chương mấy tư vị nôn chi, mấy tư vị ổn tạ chiệt, cầu chô. Ông nhóm rẻ xong chấm rẻ lúc mấy tư vị thà một sở mênh, ông nhóm rẻ bàn tật tu, bàn sát đáp nơi xong nào xong rồi bỏ. Lúc mấy tư vị, cả bằng cao hơn mong là mấy xu đò xã xây, đại chỉ ở nụ một thiên, mà chạm một đồ lại cơ xa Campuchia. Pi mùi mong gala từ con đất ngay bánh hà ni ông chấm rẻ rẻ xa xích được nông ca bánh chay tam pi với lia đại bàn này nòm rồi hới cứ nông mùi crom mì tử vi cà phê cái đấy mùi mong gala đời thôn đồng lực đòn mì tử vi tha cứ sông ơi ăn vót từ tam ca này nòm đầm bay cầm nót được nông đặc biệt về rẻ này cà phê phía xa đánh đau cứ đã bay bình đất mơ bằng hà tu tư sẽ đây bị thị xác này cả tự tu lại cả xa cả bay chạy bộ phết lại cả xa đồng nào ca đã xa ai cả xa đã bỏ mặt chạm bằng đồ lại cả xa nâng rư ai cả xa xin xin môi chùm đồn tiền hay từ tâm nâng cứ phía bẹp bọn thì nâng cả xua nôm bẹp bọn cho môi nâng cả xua đánh đáo ở tiện tôn nâng bằng hà ni hay ông chùm đẹp nâng bình đất là tập hiệp và chạy xa đánh nơi đây là cái chấm nào ca suốt đánh đau đây ông chấm đẹp bánh chay vì lý ở luộc và sân bờ hiệp chấm bánh như được nông ca ở bản to tiện nốt ông chấm đẹp nâng bắt đầu chun ta mà pì vì lý ở xóm rùm tự đập dù thế Yes, I do. Thank you, Mr. President. Khiêm dù lục tiến xong học con trang. ត្រីរដ្ឋបាលជាតិការបាទរដ្ឋសុសដីលោកដារ៉ាពៅថ្ងៃនេះអង្គជំរះនឹងបន្តការស្ដាប់សក្ខីកម្មរបស់លោកដោយមានការតាំងសំណួរពីភាគីផ្សេងៗទៀតនៅក្នុងនោះអង្គជំរះពិនិត្យឃើញថាការពីម្សិលមិញ khang xã đồng nang xã phi nhá nơi miền tây về cần làm mao tiết đồng bày không ca tăng sầm núa đó lũ xã xây bẹ pon nâng pa nhà hà tiếng lai này chạy tin những pa nhà cơ sở nơi mặt trận mình đội lại cơ sở Campuchia chia bờ to này ông chấm đẹp xong procol vị ca từ xã đồng nang xã phi nhá សូមជើញបាទសូមគ្រប់លោកប្រធានសូមគ្រប់លោកលោកស្រីចក្រមអរុនសុស្ដីអរលោកលោកស្រីទាំងអស់ដែលមានវត្តមាននៅទីនេះខ្ញុំឈ្មោះច័ន្ទរាស្មីជាសាស្ត្រាចារ្យរងជាតិនៃអវតកនេះសូមអនុញ្ញាតបន្តសួរសំណួរទៅលោកវ៉ាន់ថាន់តារ៉ាពៅនៅព្រឹកនេះទាក់ទងសំណួរមួយចំនួនដែលខ្ញុំ เตรียมหนังสือในปีบันเทิงนี้ลูกดาราเปิ้ลอรุณสุสัยขอสวัสดีญาติสู่สำนวนมวยจำนวนได้ที่สำนวนสำคัญสำหรับขยมโดยที่สำนักการในปีนี้ลูกบ้านเราใช้การแปะปอนตรงปฏิวัตินั่งอยู่บนปฏิวัติแต่ในขนมใช้การตอนนู้นลูกสำอางเลือดมูธานาไว้ที่จำบองได้นอนบนลูกกำหนดท่าไอกระซามีการแปะปอนตึงนั่งระบบกัมพูชีประชาธิปไตย អគុណលោកសហប្រិញ្ញាចម្ពោះសំណួរនេះតេតតងទៅនឹងការកំណត់ថាតើឯកសារនេះឯកសារមួយជាឯកសារដែលនិយាយអំពីរបបកម្ពុជាប្រជាធិបតេយ្យឬក៏ពាក់ព័ន្ធនឹងរបបកម្ពុជាប្រជាធិបតេយ្យគឺយើងទីមួយគឺយើងអានឯកសារនេះដោយយកចិត្តទុកដាក់យើងពិនិត្យមើលទៅលើខ្លឹមសារនៃឯកសារដែលមាន
dương bình đất mơ tư lưu phía xa đại pra pra nơi khu nông ai xa nâng dương mơ làm phí cao bạc đại chết đại miên nơi khu nông ai xa đảm bây công nọt thả ta ai xa nâng vì dây ông phí rộp bọp Campuchia chế tập tái rưu có dạng nà và con ta bị ở vấy rưu có clear vấy đại chỉ clear chỉ biết sầm khăn đại lúc bạn có sầm qua kênh tha ជាពាក្យដែលគេបានប្រើប្រាស់នៅក្នុងឯកសារទុងបដិវត្តនិងទុងយុវជនយុវនារីបដិវត្តនាពេលនោះបាទដោយសារឯកសារមានទំហំធំធេងខ្ញុំមិនអាចនឹងចងចាំអស់អំពីខ្លឹមសារនៅក្នុងទុងបដិវត្តទេប៉ុន្តែខ្ញុំអាចឲ្យជាឧទាហរណ៍មួយដែលនិយាយអំពីការវាកំតិចខ្មាំងបង្កប់ស៊ីរុំផ្ទៃក្នុងដែលជាភាសាប្រើប្រាស់នៅក្នុងទងបដិវត្តហើយភាសានេះបានប្រើប្រាស់ច្រើនហើយញឹកញាប់នៅក្នុងឯកសារបែបនេះបាទអរគុណតើលោកបានប្រើវិធីសាស្ត្រអ្វីខ្លះបន្ថែមទៀតនៅក្នុងការកសម្គាល់ទៅលើឯកសារទុងបដិវត្តនិងទុងយុវជនយុវនារីបដិវត្តនាសម័យកាលនោះដូចខ្ញុំបានជម្រាបពីខាងដើមគឺថាដើម្បីដឹងអំពីឯកសារនេះគឺយើងត្រូវអានវាយើងត្រូវអានដោយយកចិត្តទុកដាក់យើងត្រូវកំណត់យើងត្រូវអង្កេតមើលអំពីខ្លឹមសារអំពីពាក្យពេចន៍ប្រើនៅក្នុងខ្លឹមសារជាភាសាជាកាលបរិច្ឆេទជាដើមបាទខ្ញុំសូមសួរបន្តទៀតតើ DC Cam មានរសាទុកឯកសារពាក់ព័ន្ធទៅនឹងរណសេរបង្រួបបង្រួមជាតិកម្ពុជានិងរដ្ឋាភិបាលបង្រួបបង្រួមជាតិកម្ពុជាដែរឬទេចំពោះបញ្ហានេះលោកសហប្រញ្ញាត្រូវដឹងថាមជ្ឈមណ្ឌលឯកសារកម្ពុជាមានអាណត្តិរបស់ខ្លួនដែលត្រូវធ្វើការស្រាវជ្រាវនិងចងក្រងឯកសារសម្រាប់មជ្ឈមណ្ឌលឯកសារកម្ពុជាដូច្នេះនៅក្នុងឯកសារនេះគឺយើងសំដៅទៅលើឯកសារដែលពាក់ព័ន្ធទៅនឹងរបបកម្ពុជាប្រជាធិបតេយ្យនិងឯកសារអំពីរបបកម្ពុជាប្រជាធិបតេយ្យដែលជាផ្លូវការគឺយើងកំណត់យកពីឆ្នាំ75ដល់ឆ្នាំ79បាទអរគុណខ្ញុំសូមបន្តទៅសំណួរផ្សេងទៀតសំណួរដែលខ្ញុំសួរបន្តនេះគឺសំណួរដែលតាក់ទិនទៅនឹងវីដេអូក្រាហ្វិកតាក់ទិនទៅនឹងសំណួរដែលតាក់ទិននឹងទិន្នន័យដែលមានជារូបថតតាក់ទិនទៅនឹងទិន្នន័យដែលតាក់ទិននឹងភូមិសាស្ត្រជាអូក្រាហ្វិកទិន្នន័យដែលតាក់ទិនទៅនឹងអាចនិយាយថាជាការចងក្រងជាលក្ខណៈបណ្ណាល័យឯកសារវីដេអូក្រាហ្វិកបាទឬក៏ឯកសារដែលពាក់ព័ន្ធទៅនឹងប្រវត្តិសាស្ត្រសំខាន់ៗនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យខ្ញុំចូលទៅនឹងសំណួរទី1ជាសំណួរដែលតាក់ទិននឹង Bibliographic Database ខ្ញុំចង់ឲ្យលោកបញ្ជាក់ថាតើ Bibliographic Database មានអត្ថន័យយ៉ាងដូចម្ដេចនៅមជ្ឈមណ្ឌលឯកសារកម្ពុជាមានទិន្នន័យដែលជាប្រព័ន្ធ database នៅក្នុងកុំព្យូទ័រមាន4ប្រភេទគឺទី1 Bibliographic Database គឺជាទិន្នន័យដែលសំដៅទៅលើឯកសារជាប្រវត្តិរូបរបស់អតីតយុទ្ធជនខ្មែរក្រហមក៏ដូចជាជនរងគ្រោះនៅក្នុងសម័យខ្មែរក្រហមនេះគឺជាអត្ថន័យដែលសំដៅទៅលើ Bibliographic Database បាទបំណងសំខាន់ក្រៅពីនឹងមានអ្វីទៀតដែរទេចំពោះ Bibliographic Database គឺក៏បំណងការសម្ដៅដែលចម្បងបំផុតគឺតាក់ទងទៅនឹងប្រវត្តិរូបរបស់អតីតយុទ្ធជនកម្ពុជាខ្មែរក្រហមដែលឯកសារហ្នឹងគេនៅមជ្ឈមណ្ឌលឯកសារកម្ពុជាយើងហៅថាឯកសារប្រវត្តិរូបដែលមានលេខសម្គាល់របស់វាផ្ដើមដោយអក្សរ I ឬអក្សរ K លោកឯកបញ្ជាក់បន្ថែមថាតើកម្មាភិបាលយុវជនអតីតយុទ្ធជនបដិវត្តិនាសម័យនោះតើយើងគិតត្រឹមកម្រិតថ្នាក់ណាដែរវាអាស្រ័យទៅលើឯកសារដែលយើងមានມັນកំណត់ថាថ្នាក់ណាឬថ្នាក់ណាឲ្យតែឯកសារដែលមាននៅដៃរបស់យើងដែលយើងប្រមូលបានគឺយើងធ្វើការចងក្រងចូលទៅក្នុង
ហើយបានចងក្រងចំនួនតនន័យសរុបប្រមាណដែរចំពោះតនន័យប្រភេទនេះបាទលោកអាចរកមើលចំនួនពិតប្រកបបាននៅក្នុងប្រព័ន្ធតនន័យនៅក្នុងកុំព្យូទ័របានបាទអរគុណតើឯកសារប្រភេទអ្វីខ្លះត្រូវបានកត់ត្រានៅក្នុងវិទ្យុក្រាហ្វិកដែលតបេសហ្នឹងពាក់ព័ន្ធទៅនឹងឯកសារដែលខ្ញុំបានឃើញជាង1,000,000ឯកសារនោះលោកអាចបញ្ជាក់ជាចំណុចសំខាន់ៗដកស្រង់បានជូនអង្គសំណាកការនៅពេលនេះបានជឿបានដែរទេ ខ្ញុំគិតថាសំណួររបស់លោកសហប្រិញ្ញាមានភាពទូលំទូលាយបន្តិចហើយបើសិនជាអាចសូមលោកមេតាសួរឲ្យចំចំណុចឲ្យខ្លីហើយមានលក្ខណៈងាយស្រួលយល់បាទបាទអរគុណខ្ញុំចង់ដឹងច្បាស់អំពីប្រភេទឯកសារប្រភេទអ្វីខ្លះដែលជាឯកសារគន្លឹះសំខាន់ដែលខាង DCCAM បានបញ្ចូលទៅក្នុងប្រភេទបៀបយូក្រាហ្វិកដាតាបេសហើយលោកដាក់ជាចំណាត់ថ្នាក់មានចំណងជឿសំខាន់ៗអ្វីខ្លះខ្ញុំចង់ឲ្យលោកបញ្ជាក់ចំណុចសំខាន់ៗតែប៉ុណ្ណោះជូនអង្គសំណាកការនៅពេលនេះដើម្បីបានជ្រាបបាទដូចខ្ញុំបានជម្រាបពីខាងដើមគឺថាមជ្ឈមណ្ឌលឯកសារកម្ពុជាមិនធ្វើការវិភាគទៅលើឯកសារទេមិនធ្វើការវិភាគទៅលើឯកសារណាមួយថាជាឯកសារសំខាន់ឬចម្បងនោះទេ គឺមជ្ឈមណ្ឌលឯកសារកម្ពុជាធ្វើការចងក្រងឯកសារទៅតាមភាពជាឯកសារដែលយើងទទួលបាននេះតែម្តងចំពោះសំណួរតាក់ទងទៅនឹងថាតើនៅក្នុងប្រព័ន្ធទិន្នន័យតាក់ទងនឹងប្រវត្តិរូបនេះគឺយើងមានបង្កើតជាទម្រង់បំពេញនៅព័ត៌មានដែល ទម្រង់បំពេញនៅព័ត៌មាននេះមានចំណុចមានយើងហៅថា field ជាច្រើនដែលត្រូវបំពេញព័ត៌មាននៅក្នុងនោះហើយព័ត៌មានទាំងអស់នេះគឺជាព័ត៌មានដែលមានលក្ខណៈទូទៅដែលអាចឲ្យអ្នកសិក្សាស្រាវជ្រាវសាធារណជនឬក៏ជនទាំងឡាយណាដែលចង់ស្វែងរកសាច់ញាតិក្រុមគ្រួសារដែលបាន ស្លាប់ឬបាត់បង់ជីវិតឬក៏បាត់ខ្លួននៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យបាទអរគុណលោកតារាពើតារាបុព្វន្ធានតារាពើតើមានរបាយការណ៍ឬឯកសារចំនួនប្រមាណដែលស្ថិតនៅក្នុងប្រភេទ Bibliographic Database ដែលខ្ញុំលោកឧទាហរណ៍ដូចជាតាក់ទិនទៅនឹងអត្ថបទសៀវភៅដែលលោកបានចងក្រងហ្នឹងបាទសូមលោកបញ្ជាក់អំពីទិន្នន័យដែលលោកអាចដឹងដែលលោកបាន ឃើញកន្លងមកបាទបាទចំពោះតាក់ទងទៅនឹងចំនួនបាទយើងមានការពិបាកក្នុងការផ្ដល់នៅចំនួនពិតប្រកបនៅក្នុងទីនេះប៉ុន្តែលោកសហប្រិញ្ញាប្រហែលជានឹងអាចទទួលបាននៅចំនួនពិតប្រកបបើសិនជាលោកសហប្រិញ្ញាចូលទៅក្នុងគេហទំព័រហើយពិនិត្យមើលទៅលើប្រព័ន្ធទិន្នន័យហ្នឹងប៉ុន្តែខ្ញុំសូមបញ្ជាក់ថាប្រព័ន្ធ ទិន្នន័យតាក់ទងទៅនឹងបីបយូក្រាហ្វិកនេះគឺឲ្យតែឯកសារណាដែលមិនមែនជាឯកសារតាក់ទងទៅនឹងប្រវត្តិរូបគឺយើងដាក់បញ្ចូលនៅក្នុងប្រព័ន្ធទិន្នន័យបីបយូក្រាហ្វិកទាំងអស់អរគុណទំនួលទៀតថាតើដំណើរការក្នុងការដាក់ឯកសារមួយចូលទៅក្នុងបីបយូក្រាហ្វិកដាតាបេសហ្នឹងត្រូវធ្វើឡើងដោយរបៀបណាដែរ យើងនៅមជ្ឈមណ្ឌលឯកសារកម្ពុជាយើងមានក្បួនក្នុងការធ្វើប្រព័ន្ធបញ្ចូលប្រព័ន្ធទិន្នន័យនេះនៅក្នុងប្រព័ន្ធកុំព្យូទ័រដែលក្នុងនោះភាសាអង់គ្លេសហៅថា manual ហើយ manual នេះយើងបានដាក់បង្ហោះនៅលើគេហទំព័ររបស់មជ្ឈមណ្ឌលឯកសារកម្ពុជាហើយយើងបានគោរពទៅតាម manual នេះនៅក្នុងនៅពេលដែលយើងធ្វើការ ចងក្រងប្រព័ន្ធទិន្នន័យចូលទៅក្នុងប្រព័ន្ធកុំព្យូទ័រអរគុណលោកតារាតើប្រភេទ field អ្វីដែលត្រូវបានកត់ត្រាសម្រាប់ឯកសារនីមួយៗដាក់ក្នុង database នោះឧទាហរណ៍តើលោកបានកត់ត្រាចូលក្នុងដូចជាចំណងជើងអ្នកនិពន្ធប្រភពនៃឯកសារស្ថានភាពនៃឯកសារសង្ខេបអត្ថន័យជនរងគ្រោះដែលបានអះអាងចារិយដែលបានអះអាង នឹងទីកន្លែងប្រជុំដែលទេនៅក្នុងឯកសារ database ដែលជាប្រភេទ field ដែលលោកបានកត់ត្រាចូលនោះការត្រឹមត្រូវនៅក្នុងប្រព័ន្ធទិន្នន័យនីមួយៗគឺយើងមាន
ទម្រង់យើងហៅថា worksheet ដែលយើងកំណត់ field នៅក្នុងហ្នឹងហើយក្នុងទម្រង់មួយមួយហ្នឹងមាន field រហូតដល់ទៅជិត100 field នោះឯណោះបាទដែលនៅក្នុងហ្នឹងមានការបំពេញឈ្មោះថ្ងៃខែឆ្នាំកំណើតបើតកតងទៅនឹងប្រវត្តិរូបពីមុខងារដែលជននោះធ្វើពីមុនមកហើយពីសង្ខេបអំពីខ្លឹមសារនៅក្នុងឯកសារហើយដាក់បញ្ចូលនៅក្នុងប្រព័ន្ធទិន្នន័យនេះនៅក្នុងការធ្វើប្រព័ន្ធទិន្នន័យនេះខ្ញុំបាទសូមជម្រាបបញ្ជាក់បន្ថែមទៀតគឺថាយើងបានមើលទៅលើឯកសារដែលជាឯកសារនៅលើសញ្ញាក្រដាស់នេះហើយយើងបានយកព័ត៌មានចេញពីឯកសារហ្នឹងដាក់បញ្ចូលទៅក្នុងទម្រង់ជាក្រដាស់មួយដែលមានទុកចន្លោះឲ្យយើងបំពេញរួចបន្ទាប់មកបានយើងយកព័ត៌មានដែលយើងបំពេញនៅលើទម្រង់ហ្នឹងយកទៅវាយបញ្ចូលនៅក្នុងប្រព័ន្ធកុំព្យូទ័រហើយរាល់ឯកសាររាល់ទម្រង់ដែលយើងបំពេញហ្នឹងគឺយើងមានទុកជា copy ជា hard copy នៅមជ្ឈមណ្ឌលឯកសារកម្ពុជាទៀតបាទអរគុណតើអ្នកណាជាអ្នកធ្វើការងារនេះហើយតើពួកគេមានការគ្រប់គ្រងត្រួតត្រាមើលលើការងារនោះដើម្បីធានាពីភាពជាក់លាក់របស់ទំនិញដែរឬទេហើយអ្នកដែលទទួលខុសត្រូវនោះគឺជាអ្នកណាអ្នកទទួលខុសត្រូវលើការងារនេះគឺខ្ញុំបាទផ្ទាល់ហើយខ្ញុំមានសហការី4 5នាក់ដែលធ្វើការងារនេះហើយការងារបញ្ចូលប្រព័ន្ធទិន្នន័យនេះគឺមានជាជំហានរបស់វាដូចជាទី1យើងត្រូវមើលទៅលើឯកសារជាក់ស្ដែងបន្ទាប់មកយើងយកព័ត៌មានពីឯកសារជាក់ស្ដែងដាក់ចូលទៅក្នុងទម្រង់ជាក្រដាស់របស់យើងហ្នឹងបន្ទាប់មកយើងធ្វើការបញ្ចូលព័ត៌មានហ្នឹងចូលទៅក្នុងប្រព័ន្ធកុំព្យូទ័រដោយផ្អែកទៅលើព័ត៌មានដែលយើងបញ្ចូលនៅក្នុង field ជាក្រដាស់ព្រោះ field ជាក្រដាស់នេះវាស៊ីគ្នាទៅនឹង field ដែលមាននៅក្នុងប្រព័ន្ធកុំព្យូទ័រនៅពេលដែលយើងបញ្ចូលហើយយើងមានសហការីផ្សេងទៀតពិនិត្យមើលអំពីភាពសុក្រិតនៃការបញ្ចូលប្រព័ន្ធទិន្នន័យនេះដូចជារបៀបដូចជាការសរសេរពាក្យពេចន៍ហើយនឹងខ្លឹមសារដែលយើងបានបញ្ចូលធៀបជាមួយនឹងឯកសារជាក់ស្ដែងយើងមានក្រុមជំហានបន្ទាប់ទៀតគឺយើងមានក្រុមពិនិត្យមើលមួយសារទៀតក្រែងលោថាប្រព័ន្ធកុំព្យូទ័រវាមានលក្ខណៈភ័ន្តច្រឡំអីយ៉ាងម៉េចគឺយើងបានមើលមួយសារទៀតដើម្បីធ្វើការកែតម្រូវឲ្យធ្វើយ៉ាងម៉េចទិន្នន័យនៅក្នុងប្រព័ន្ធកុំព្យូទ័រនេះគឺវាមានលក្ខណៈសុក្រិតដូចដែលព័ត៌មានមាននៅលើក្រដាស់អរគុណលោកបានបញ្ជាក់ថាលោកដែលទទួលត្រូវលើកិច្ចការទិន្នន័យនេះដល់ផ្ទាល់តើលោកចាប់ដើមទទួលត្រូវលើការងារនេះចាប់ពីពេលណាមកដូចខ្ញុំបានបាទខ្ញុំធ្វើការងារនេះនៅមជ្ឈមណ្ឌលឯកសារកម្ពុជាពីឆ្នាំ1995បាទហើយការងារនេះគឺខ្ញុំធ្វើតាំងពីពេលដែលខ្ញុំចូលធ្វើការងារនៅមជ្ឈមណ្ឌលឯកសារកម្ពុជារហូតមកដល់ពេលបច្ចុប្បន្នអរគុណបាទខ្ញុំសូមអនុញ្ញាតតទៅសួរចំណុចទី2ដែលតាក់ទិននឹង Biographic Database Biographic Database តើបំណងរបស់លោកឬក៏ Discam បង្កើតឡើងក្នុងបំណងអ្វីចំពោះ Biographic Database ហ្នឹងបាទនៅក្នុងការបង្កើតជាប្រព័ន្ធទិន្នន័យនេះមិនថា Biographic មិនថា Biographic Database ទេគឺទីមួយគឺយើងធ្វើយើងចង់សម្រួលដល់ការមកធ្វើការស្រាវជ្រាវនៅមជ្ឈមណ្ឌលឯកសារកម្ពុជាដោយអ្នកសិក្សាស្រាវជ្រាវអាចនឹងទទួលបានព័ត៌មាននេះតាមរយៈតាមរយៈអ៊ីនធឺណិតអីបានដោយមិនបាច់ចាំមកផ្ទាល់ដល់មជ្ឈមណ្ឌលឯកសារកម្ពុជានេះគឺជាការសម្រួលដល់ការសិក្សាស្រាវជ្រាវជាពិសេសតកតងទៅនឹង Bibliographic Database នេះគឺ
sầm khán tiệt tôn từ nâng ca xoay rốt công cụ xa sạch nhiệt mật phẹt để bàn bắt bóng để bàn bắt luôn rồi bắt bóng chỉ vật nơi khăn ông rồi bọc Campuchia và chỉ tập tài và nơi khăn ông này ní cứ tha đòi xa cao rồi bọc Campuchia và chỉ tập tài đùa rồi lùm tới cứ tha công cụ xa sạch nhiệt nì mùi mùi miên ca bài khí nhạy miên ca bắt bóng rồi bắt luôn rồi chứ nè ប្រព័ន្ធតន្ត្រីបែបនេះអាចនឹងជួយដល់អ្នករស់រៀនមានជីវិតអាចនឹងធ្វើការស្វែងរកក្រុមគ្រួសាររបស់ខ្លួនហើយជាស្ទើរតែជារៀងរាល់ថ្ងៃដែលមានអំពូមីងមកពីតាមបណ្ដាខេត្តគាត់មកធ្វើការស្វែងរកក្រុមគ្រួសាររបស់គាត់ដែលបានបាត់ខ្លួនដែលបានស្លាប់ទោះបីជាបើស្លាប់ក៏ត្រូវដឹងអំពី ថាតើស្លាប់នៅទីណាស្លាប់ដោយមូលហេតុអីថាតើយើងមានឯកសារអីពាក់ព័ន្ធទៅនឹងសញ្ញារបស់គាត់ដែរបាទអរគុណលោកតារាខ្ញុំសូមបញ្ជាក់ឡើងទីថាតើយូក្រាហ្វិកដាតាបេសហ្នឹងមានបញ្ចូលនៅទិន្នន័យសំខាន់ដូចជាប្រវត្តិរបស់មានដឹកនាំមួយចំប៉ភូមិភាគតំបន់ថ្នាក់ស្រុកថ្នាក់ឃុំនិងភូមិភាគខ្លះទៀតដែរឬទេហើយថាតើមានប្រវត្តិរបស់សមាជិកខ្មែរក្រហមបញ្ចូលក្នុងនោះដែរឬទេ ហើយថាតើមានស្វ័យជីវៈប្រវត្តិលំអិតដែលកម្មាភិបាលរបស់បករបស់បកត្រូវបានតម្រូវឲ្យសរសេរបញ្ចូលទៅក្នុងនោះដែរឬទេហើយថាតើមានងារអំពីរបបនយោបាយខ្មែរក្រហមការរៀបចំយោធាដែលបានគាត់ត្រាដល់បង្គោលម្នាក់នៃសមាជិកខ្មែរក្រហមនឹងបញ្ចូលទៅក្នុងយូក្រាហ្វិកដាតាបេសដែរឬទេបាទតេតតងនឹងសំណួរនេះដើម្បីឲ្យបានច្បាស់លាស់ទាំងអស់គ្នានៅក្នុងបន្ទប់សាវនាការនេះខ្ញុំ ស្នើសុំលោកសហប្រិញ្ញាមើលទៅលើគេហទំព័ររបស់មជ្ឈមណ្ឌលឯកសារកម្ពុជាហើយបើកមើលដាតាបេសនេះទាំងអស់គ្នាដើម្បីឲ្យឃើញថាតើក្នុងឯកសារនីមួយៗគឺមានហ្វីលអីខ្លះបំពេញព័ត៌មានអីខ្លះលោកសហប្រិញ្ញាអាចនឹងមើលបានបាទអរគុណលោក ចំនួនមួយទៀតជាចំនួនបន្ទាប់ពីចំណុចទីហ្នឹងគឺតើមានឯកសាររបាយការណ៍ចំនួនប្រមាណថានៅក្នុងយូក្រាហ្វិកដាតាបេសប្រឡងមកជាថ្មីម្ដងទៀតតកតងទៅនឹងចំនួនជាក់លាក់ខ្ញុំស្នើសុំសហប្រិញ្ញាមើលទៅលើដាតាបេសទាំងអស់នោះបាទបាទអរគុណតើលោកធានាថាព័ត៌មានទាំងអស់ដែលមាននៅក្នុងនោះមានភាពត្រឹមត្រូវជាក់លាក់ហើយលោកគិតថា ការត្រឹមត្រូវជាក់លាក់នឹងគឺលោកសំអាងលើវិធីណាដែលលោកហ៊ានអាងថាត្រឹមត្រូវជាក់លាក់ខ្ញុំគិតថាខ្ញុំបានបញ្ជាក់បញ្ហានេះច្បាស់លាស់ហើយតកតងទៅនឹងការពិនិត្យការផ្ទៀងផ្ទាត់ទៅលើព័ត៌មានដែលបានបញ្ចូលនៅក្នុងប្រព័ន្ធទិន្នន័យជាមួយនឹងព័ត៌មាន ដែលមាននៅលើឯកសារជាក់ស្ដែងដែលធ្វើទៅតាមជំហាននីមួយៗដើម្បីឲ្យដឹងថាព័ត៌មានដែលបញ្ចូលនៅក្នុងប្រព័ន្ធដំណ័យនិងព័ត៌មាននៅក្នុងឯកសារជាក់ស្ដែងហ្នឹងមានភាពសុក្រិតដែរឬក៏អត់អរគុណលោកតារាតើមានព័ត៌មានដែលតកតឹងទៅនឹងការរំលោភសិទ្ធិមនុស្សដែលកើតមាននៅក្នុងរបបហ្នឹង តែតន្តិនសមាជិកមួយរូបឬក៏ក្នុងតំបន់ណាមួយបានបញ្ចូលទៅក្នុងដាតាបេសនោះដែរឬទេបាទចំពោះសំណួរនេះខ្ញុំស្នើសុំលោកសហប្រិញ្ញាមើលជាថ្មីម្ដងទៀតគឺថាសូមមើលប្រព័ន្ធតន្តិនីនេះឲ្យបានច្បាស់លាស់ដើម្បីធ្វើការស្វែងយល់ថាតើព័ត៌មានអ្វីខ្លះដែលយើងបញ្ចូលនៅក្នុងប្រព័ន្ធតន្តិនីព្រោះឯកសារនេះយើងដាក់ជាសាធារណៈ ប្រព័ន្ធតន្ត្រីនេះយើងបង្ហោះលើវេបសាយសាធារណជនអាចរកមើលបានទាំងអស់ដោយអត់មានលាក់លៀមអ្វីទាំងអស់បាទអរគុណលោកតារាពើតាពិតខ្ញុំបានដឹងពីបញ្ហានេះប៉ុន្តែចង់ឲ្យលោកតារាពើមេត្តាឆ្លើយបើសិនជាអាចឆ្លើយបាននៅក្នុងជួបជុំអង្គសន្និការដើម្បីជួបទាំងអស់គ្នាព្រោះពេលខ្លះសារិយាជនក៏មិនបានបើកមើលឬក៏គាត់មិនអាចជួបបើកមើលបានអញ្ចឹងការឆ្លើយវល់លោកនៅពេលនេះពិតជាមានសារៈសំខាន់ប៉ុន្តែទោះយ៉ាងណាក៏ដោយខ
Và xong chơi lúc mình phải đọc mình tí tiết vấn đề có bây ở miền bắc sơn tây đầm bầy nông cà xúa đại biểu phong tình đang ai cả xa
đây cường nâng đã được có bàn đã rồi hơi nơi chỉ phù một ông chỉ mới đây chỉ ai cả sa phò tàng không có nồng rương đây nâng miền bờ giáo nhưng không có bị phê bị giàn ná vì đầm lấy nếp là mình chọc cái chấm đa ca vì bị sa đánh đáo lừa ông lừa rương cái đây nè បើកបើកបានមីក្រូសូមលោកតាឆ្លើយបញ្ជាក់ជូនអង្គសន្និការជាអំពីហ្វូតូក្រាហ្វដាតាបេសតើការបង្កើតហ្វូតូក្រាហ្វដាតាបេសនេះក្នុងបំណងអ្វីបាទអឺហ្វូតូក្រាហ្វដាតាបេសនេះគឺលោកជ្រាបហើយថាក្រោយពីរបបកម្ពុជាប្រជាធិបតេយ្យដួលរលំទៅនេះគឺយើងបានប្រមាណប្រមូលបានរូបថតច្រើនហើយរូបថតទាំងនេះ มันมีพิจารณ์คือมันมีปอร์มีนในเรื่องรูปทอดในเต้จังการบังการประปอนต์ตันในรูปทอดนี่คือยังมีบ่มนองโยธามีนสาธารณชนนังอาจเมื่อโจโจเติมเมื่อในขนมประปอนต์ตันในนี่อาจนังตัวสกอลในรูปทอดนามุ้ยได้ยังบานดับของห้องนี่ ហើយនៅពេលដែលមានការទទួលស្គាល់បែបនេះអ្នកមើលនឹងផ្ដល់ព័ត៌មានមកមជ្ឈមណ្ឌលឯកសារកម្ពុជាវិញថារូបថតនេះជារូបថតអ្នកណារូបថតយ៉ាងម៉េចប្រោតព័ត៌មានបន្ថែមអំពីរូបថតនឹងតែម្ដងហើយយើងនឹងបញ្ចូលបន្ថែមទៅលើប្រព័ន្ធទិន្នន័យបែបនេះអរគុណលោកតើក្នុងហ្វូតូក្រាហ្វដាតាបេសនឹងមានវីដេអូមានខ្សែភាពយន្តបញ្ចូលផងដែរទេ តែតោងទៅនឹងរូបថតគឺរូបថតតែម្ដងអត់មានខ្សែភាពយន្តនៅក្នុងនឹងទេបាទវីដេអូក៏អត់ដែរបាទបាទខ្សែភាពយន្តគឺវីដេអូនឹងឯងអរគុណតើទៅនឹងបញ្ហានេះតើតាតាបេសដែលជាឯកសារទិន្នន័យសំខាន់លោកអាចបញ្ជាក់បានទេជាកម្មសិទ្ធិរបស់នរណាដែររបស់រូបបុគ្គលឬក៏នីតិបុគ្គលណាទិន្នន័យទាំងអស់ដែលមាននៅក្នុងឌីសខេមតើជាកម្មសិទ្ធិរបស់បុគ្គលណាបាទសូមបញ្ជាក់តិចបាទ ដូចយើងបានជម្រាបជូនអង្គសាវនាការពីម្សិលមិញអញ្ចឹងគឺថាប្រភពនៃឯកសារមានមកជាច្រើនប្រភពមានមកពីរដ្ឋាភិបាលមានមកជាបុគ្គលមានមកជាស្ថាប័នឯកជនហើយតតែលោកសហប្រិញ្ញាបង្ហាញអំពីឯកសារណាមួយជាក់លាក់ទើបយើងអាចដឹងថាតើឯកសារហ្នឹងបុគ្គលណាជាអ្នកផ្ដល់ជូន ប៉ុន្តែខ្ញុំសូមបញ្ជាក់បន្ថែមថារាល់កិច្ចការទទួលឯកសារគឺយើងបានធ្វើយថាភាពឯកសារនេះច្បាស់លាស់ដោយបានសួរនាំអំពីព័ត៌មានអ្នកដែលបានផ្ដល់ឲ្យយើងបានកត់នៅអាសយដ្ឋាននៅលេខទូរស័ព្ទបើសិនជាមាននៅក្នុងការធ្វើទំនាក់ទំនងនៅពេលក្រោយបើសិនជាអ្នកសិក្សាស្រាវជ្រាវឬក៏សាធារណជនណាចង់ដឹងបន្ថែមអំពីព័ត៌មាននេះអរគុណលោកប្រធានខ្ញុំមាន3សំណួរចុងក្រោយសួរទៅលោកតារាមកពេលនេះបាទ នៅទីមួយតើលោកបានដឹងថានៅពេលដែលលោកមុនលោកអញ្ជើញមកទីនេះដើម្បីផ្ដល់សិទ្ធិសក្ការកម្មជួយអង្គសន្និការនៅពេលនេះបាទតើលោកអាចប្រាប់បាននេះថាតើលោកមានបំណងថានឹងត្រូវសួរពីប្រធានបទអ្វីនៅពេលដល់សិទ្ធិសក្ការកម្មនៅពេលនេះតើលោកបានដឹងទេថានៅពេលដែលលោកមកដល់ទីនេះគេនឹងសួរលោកនៅសំណួរអ្វីខ្លះក្នុងពេលផ្ដល់សិទ្ធិសក្ការកម្មនៅពេលនេះ តើលោកបានដឹងសំណួរមុនឬក៏លោកអាចដឹងមុនពីបញ្ហានេះខ្ញុំត្រូវបានអង្គជំនុំជម្រះបញ្ជូនដីកាកោះហើយក្នុងដីកាកោះនោះត្រូវឲ្យមកឆ្លើយបំភ្លឺនៅចំពោះមុខអង្គសាវនាការអំពីឯកសាររបស់មជ្ឈមណ្ឌលឯកសារកម្ពុជាតើលោកបានដឹងសំណួរលម្អិតឬក៏បញ្ជីសំណួរដែលគេនឹងសួរលោកគ្រូនឹងសួរលោកនៅពេលនេះដែរទេ សំណួរនេះមិនពាក់ព័ន្ធនឹងការដេញដោលគោលបំណងនៃសួរដេញដោលឯកសារទេមិនបាច់ឆ្លើយទេខ្ញុំសូមសួរសំណួរទី2តើលោកបានផ្ដល់សិក្ខាកម្មពីម្សិលមិញបាទលោកបានបញ្ជាក់ថាឌីសខេមបានទូឯកសារនានាពីប្រភពផ្សេងៗក្នុងរយៈពេលប្រមាណឆ្នាំកន្លងមកនេះតើលោកអាចជម្រាបជូនដល់តុលាការបានទេថាតើអ្នកណាដែលអាចផ្ដល់ព័ត៌មានច្រើនបំផុត ពីឯកសារនានាដែលឌីសខេមបានទទួលពីដកដំដំបងតើលោកខ្លួនឯងផ្ទាល់ឬក៏នាយកបរលោកជាអ្នកទទួលឯកសារទាំងអស់នោះបាទនៅក្នុងការប្រមែប្រមូលចងក្រងឯកសារគឺ
មិនមែនមានតែរូបខ្ញុំឬមិនមែនមានតែលោកប្រធានជំនាញភាសាកម្ពុជាគឺមានការចូលរួមពីសហការីពីបុគ្គលិករបស់មជ្ឈមណ្ឌលភាសាកម្ពុជាជាច្រើនអ្នកហើយបើទោះបីជាបានទទួលតាមរយៈបុគ្គលិកតាមរយៈលោកប្រធានឬក៏ខ្ញុំផ្ទាល់ក៏ដោយគឺចុងគឺឯកសារនោះត្រូវបានធ្លាក់មកដៃរបស់ខ្ញុំដើម្បីខ្ញុំធ្វើការចងក្រងធ្វើការចុះលេខធ្វើការថែរក្សាទុកទុកដាក់ឲ្យបានត្រឹមត្រូវបាទអរគុណលោកប្រធានខ្ញុំសួរសំណួរចុងក្រោយបាទនេះជាសំណួរចុងក្រោយរបស់ខ្ញុំលោកតារាសំណួរចុងក្រោយរបស់ខ្ញុំគឺថាក្នុងចំណោមឯកសារនានាដែល OCP ដែលកាលៃសពិញ្ញាបានទទួលពីលោកគឺកាលៃសពិញ្ញាបានទទួលជាវីដេអូមួយចំនួនហើយភាគច្រើនវីដេអូទាំងនោះគឺជាខ្សែវីដេអូដែលឯកសារដែលបានទទួលហ្នឹងគឺពីលោកតល់ពី DCCam តល់តើលោកអាចជម្រាបជូនតឡាកាបាននេះថាវីដេអូទាំងនោះត្រូវបានធ្វើជាកាតាឡុកដោយ DCCam យ៉ាងដូចម្ដេចឧទាហរណ៍ថាតើលោកប្រើអក្សរ D ជាលេខអក្សរ D ហើយលេខឬក៏ប្រើវិធីផ្សេងទៀតដើម្បីចុះលេខវីដេអូទាំងនោះព្រោះកន្លងមកលោកបានបញ្ជាក់អំពីចំណុចនេះទេតែឯកសារផ្សេងផ្សេងលោកបានប្រើអក្សរកាត់ហើយដាក់លេខដើម្បីសម្គាល់ប្រភេទឯកសារក៏ប៉ុន្តែឯកសារដែលកាលៃសពិញ្ញាបានទទួលគឺឯកសារជាវីដេអូហ្នឹងអត់មានចុះលេខសម្គាល់ជាអក្សរជាអ្វីទេអញ្ចឹងខាងខ្ញុំចង់ដឹងច្បាស់ថាតើលោកធ្វើការគ្រប់គ្រងឯកសារបែបនេះយ៉ាងដូចម្ដេចបាទសូមអរគុណនៅក្នុងការរៀបចំខ្សែភាពយន្តឯកសារដែលមជ្ឈមណ្ឌលឯកសារទទួលបាននេះគឺមជ្ឈមណ្ឌលឯកសារកម្ពុជាបានធ្វើជាបញ្ជីកុនបាទនៅក្នុងបញ្ជីកុននីមួយៗគឺបានបង្ហាញអំពីចំណងជើងនៃខ្សែភាពយន្តឯកសារបានបង្ហាញអំពីប្រភពដែលទទួលបានខ្សែភាពយន្តនេះអញ្ចឹងបញ្ជីខ្សែភាពយន្តឯកសាររបស់មជ្ឈមណ្ឌលឯកសារកម្ពុជានេះអាចរកបានដោយទូលំទូលាយនៅលើគេហទំព័ររបស់មជ្ឈមណ្ឌលឯកសារកម្ពុជាអរគុណលោកប្រធានខ្ញុំអស់សំណួរអរគុណលោកវ៉ាន់ថាន់តារាពើដែលបានឆ្លើយសំណួររបស់ខ្ញុំហើយសូមអរគុណលោកដែលបានផ្តល់ព័ត៌មានអំពីនេះសូមអរគុណបាទអរគុណតំណាងសហប្រជាជាតិជាបន្តអង្គជំនះសូមផ្តល់វេទិកាទៅសហមេធាវីនៅមុខតំណាងដើមរឹងរដ្ឋបវេនីដើម្បីមានឱកាសនៅក្នុងការតាំងសំណួរចំពោះសាក់សីរូបនេះហើយសហមេធាវីនៅមុខមានរយៈពេល1ម៉ោងក្នុងការតាំងសំណួរចំពោះសាក់សីរូបនេះសូមអញ្ជើញសូមគោរពលោកប្រធានលោកស្រីចៅក្រមក្នុងសវនកម្មទាំងមូលខ្ញុំនឹងលើកសំណួរមួយចំនួនបន្ទាប់មកលោកស្រីមេធាវីនៅមុខអន្តរជាតិអេលីសាបេតស៊ីមូហ្វនឹងលើកសំណួរបន្តជូនទៅលោកវ៉ាន់ថាន់ដារ៉ាពៅសំណួររបស់ខ្ញុំគឺព្យាយាមមិនសួរច្រំដាលទៅលើសំណួរដែលបានលើកមកហើយទេក៏តែក៏អាចមានការបញ្ជាក់បន្ថែមទៅលើចំណុចលម្អិតមួយចំនួនហើយនឹងមានសំណួរថ្មីមួយចំនួនជាបឋមចង់ជម្រាបសួរសូមជម្រាបសួរលោកដារ៉ាពៅខ្ញុំចង់សូមសួរលោកថានៅឆ្នាំ1997 DCCam ត្រូវបានបង្កើតជាអង្គការមួយឯករាជ្យដោយខ្លួនឯងផ្ដាច់ចេញពីសាកលវិទ្យាល័យយេលនៅសហរដ្ឋអាមេរិកតើលោកអាចបញ្យល់បានទេថាតើអង្គការនេះមានលក្ខណៈឯករាជ្យយ៉ាងដូចម្ដេចខ្លះពីសាកលវិទ្យាល័យនោះបន្ទាប់ពីការផ្ដាច់ចេញពីសាកលវិទ្យាល័យនោះអរគុណចំពោះសំណួរបាទសាកលវិទ្យាល័យយេលបានមានគម្រោងកម្មវិធីសិក្សាអំពីរបបកម្ពុជាប្រជាធិបតេយ្យនេះមានរយៈពេលតែ2ឆ្នាំទេគឺពីឆ្នាំ95ដល់ឆ្នាំ97អញ្ចឹងនៅពេលដែលថវិការបស់កម្មវិធីនេះត្រូវបានបញ្ចប់គឺកម្មវិធីនេះត្រូវបានបញ្ចប់ហើយលោកនាយករបស់មជ្ឈមណ្ឌលសាកម្ពុជានៅពេលបច្ចុប្បន្នបន្តកិច្ចការងារនេះតទៅមុខទៀតដោយអត់មានទទួល fan តាមរយៈទទួលថវិកាតាមរយៈសកលវិទ្យាល័យ Yale ទេតើនៅក្នុងពេល
ចន្លោះឆ្នាំ1965ដល់ឆ្នាំ1976លោកបាននិយាយថាឌីសិកខាំគឺជាផ្នែកមួយនៃសកលវិទ្យាល័យយែលថាតើពេលនោះទំនាក់ទំនងផ្នែករដ្ឋបាលមានលក្ខណៈយ៉ាងម៉េចរវាងឌីសិកខាំហើយនិងសកលវិទ្យាល័យយែលខ្ញុំសូមបញ្ជាក់ម្ដងទៀតតទៅរយៈពេលចន្លោះឆ្នាំសូមចន្លោះនិយាយថានៅក្នុងរយៈពេល 95ដល់95តើទំនាក់ទំនងរដ្ឋបាលរវាងយែលហើយនិងឌីសិកខាំមានទំនាក់ទំនងយ៉ាងដូចម្ដេចចង់និយាយថាតើឌីសិកខាំមានសិទ្ធិនៅក្នុងការសម្រេចខ្លួនឯងលើកិច្ចការរដ្ឋបាលឬក៏ដំណើរការងារខ្លួនឯងទេនៅក្នុងរយៈពេល95និង96នេះបាទនៅក្នុងកំឡុងពេលដែលឌីសិកខាំមានប្រតិបត្តិការពីឆ្នាំ93ដល់ឆ្នាំ96នេះគឺ ឌីសិកខាំនេះជាការិយាល័យមួយរបស់កម្មវិធីសិក្សាអំពីរបបកម្ពុជាប្រជាធិបតេយ្យនេះតែប៉ុណ្ណោះមិនមែនជាមិនទាន់មែនជាអង្គការក្រៅរដ្ឋាភិបាលនោះទេជាការិយាល័យធ្វើការងាររបស់កម្មវិធីមួយនៃសកលវិទ្យាល័យយើង តើឌីសិកខាំពេលនោះមានស្វ័យភាពក្នុងដំណើរការរបស់ខ្លួនដែរឬទេខ្ញុំគិតថាលោកមេធាវីអាចប្រមើលមើលហើយថាមជ្ឈមណ្ឌលឯកសារកម្ពុជានៅពេលនោះមិនទាន់បង្កើតជាអង្គការឯករាជ្យនិងអង្គការក្រៅរដ្ឋាភិបាលនៅឡើយទេ វាជាការិយាល័យមួយធ្វើការងាររបស់សកលរដ្ឋកម្មវិធីនៃសកលវិទ្យាល័យយើងសំណួរបន្តប៉ុន្តែតកតងគ្នាដែរចំពោះទិដ្ឋភាពទាំងផ្នែកថវិកាទាំងផ្នែករដ្ឋបាលតើមានភាពខុសគ្នាយ៉ាងណាបន្ទាប់ពីឆ្នាំ 1997 ចំពោះដំណើរការរបស់ឌីសិកខាំ មុននឹងឆ្លើយនឹងសំណួរនេះខ្ញុំបានបាទសូមទាញការចាប់អារម្មណ៍របស់លោកមេធាវីលោកប្រធានអង្គជំរះបានរំលឹកហើយថាការអញ្ជើញក៏អញ្ជើញមកឆ្លើយបំភ្លឺនៅទីនេះគឺតកតងនឹងបញ្ហាឯកសារអញ្ចឹងខ្ញុំគិតថាលោកមេធាវីគួរតែសួរខ្ញុំបាទអំពីជំនាញអំពីតកតងទៅនឹងការគ្រប់គ្រងឯកសារ បាទសូមគោរពលោកប្រធានដោយសារថាមានបញ្ហាមួយចំនួនតកតងទៅនឹងការជឿជាក់ទៅលើឯករាជ្យភាពរបស់ឌីសិកខាំដូច្នេះហើយបានជាខ្ញុំលើកពីសំណួរទាំងនេះដើម្បីបញ្ជាក់ថាឯតើឌីសិកខាំមានឯករាជ្យភាពនៅក្នុងដំណើរការរបស់ខ្លួនដូចឬទេហើយតើឯកសារដែលខ្លួនបានធ្វើការងាររបស់ខ្លួនគាត់អាចទទួលយកបាន ទេប្រសិនបើខ្លួនមានលក្ខណៈឯករាជ្យឬមិនឯករាជ្យនោះចឹងសំណួរទាំងឡាយគឺបានឆ្លើយរួចហើយកាលពីម្សិលមិញហើយអមិញមិញនេះគឺសាក់សីបានឆ្លើយបញ្ជាក់រួចហើយអំពីភាពពាក់ព័ន្ធទៅនឹងសកលវិទ្យាល័យយែលនៅក្នុងអំឡុងពេល 95 97 ជាផ្នែកមួយអនុវត្តកម្មវិធីគណៈអនុវត្តកម្មវិធីបកគេហើយជាផ្នែកមួយរបស់របស់អង្គភាពឬរបស់ស្ថាប័នណាមួយអង្គភាពចំណុះនឹងគឺត្រូវប្រព្រឹត្តទៅតាមស្ថាប័នចម្បងស្ថាប័នដែលអាណាព្យាបាលហើយ ຈັ່ງເວຈານເລືອກຈານສາໃຫ້គេបានបញ្ជាក់ឬឲ្យបញ្ហានេះໃຫ້មិត្តវិទ្យាតាំងសំណួរផ្សេងទៀតដែលមានអត្តន័យខ្លឹមសារទៅតាមការណែនាំរបស់អង្គរដ្ឋឡាតំបងដែលអង្គរដ្ឋបានជម្រាបជូនតាមលិខិតការពិសាស្ត្រាមុនហើយបានរំលឹកមុនជូនដល់មិត្តវិទ្យាការពិក្តីនួនជាក៏ដូចជាភិក្ខុទាំងអស់ដែលពាក់ព័ន្ធ សូមចំណាយពេលវេលាដែលបាញ់បែកចែកឲ្យមានប្រសិទ្ធភាព
បាទសូមអរគុណលោកប្រធានចំពោះការណែនាំខ្ញុំនៅក្នុងប្រឹងធ្វើតាមការណែនាំរបស់លោកប្រធានចំពោះដំណើរការរបស់ DC Camp ខ្ញុំចង់លោកសំនួរមួយចំនួននៅក្នុងនោះគឺមានសំនួរមួយចង់សួរថាតើ DC Camp ខ្លួនឯងចាត់ទុកថាខ្លួនឯងជាអង្គភាពដែលមានតួនាទីនៅក្នុងការស៊ើបអង្កេត ពាក់ព័ន្ធនឹងឧក្រិដ្ឋកម្មដែលកើតឡើងនៅក្នុងសម័យខ្មែរក្រហមដែរឬទេសូមជម្រាបលោកមេធាវីមជ្ឈមណ្ឌលឯកសារកម្ពុជាមិនដែលបានប្រើពាក្យសើបអង្កេតទេបាទតើ DC អនាគតការងាររបស់មជ្ឈមណ្ឌលសិក្សាកម្ពុជាតែម្ដងសំណួរមួយពាក់ព័ន្ធទៅនឹងការសិក្សារបស់លោកដែលលោកបាននិយាយពាក់ព័ន្ធទៅនឹងសាកលវិទ្យាល័យ New South Wales តើលោកអាចបញ្ជាក់បានទេថាតើអ្វីខ្លះដែលជាខ្លឹមសារនៃការសិក្សារបស់លោកនៅសាកលវិទ្យាល័យនោះលោកអាចរៀបរាប់ត្រួសត្រាសបានអំពីខ្លឹមសារនៃការសិក្សានោះបានឬទេបាទនៅពេលដែលខ្ញុំធ្វើការសិក្សានៅសាកលវិទ្យាល័យយ៉ែលនេះគឺនៅក្នុងមហាវិទ្យាល័យតាក់ទងទៅនឹងការចងក្រងឯកសារនេះតែម្ដង តើនៅក្នុងការចងក្រងឯកសារនោះមានខ្លឹមសារស្អីខ្លះដែលនៅក្នុងជំនាញចងក្រងឯកសារនោះជាពិសេសគឺតាក់ទងទៅនឹងប្រព័ន្ធនៃការគ្រប់គ្រងឯកសារនិងការចងក្រងឯកសារដែលធ្វើយ៉ាងណាឲ្យមានលក្ខណៈងាយស្រួលនៅក្នុងការស្វែងរកព័ត៌មាននៅលើឯកសារ សម្រាប់ការសិក្សាស្រាវជ្រាវក៏ដូចជាសម្រាប់ការស្វែងរកព័ត៌មានផ្សេងៗចេញពីឯកសារនោះលោកបានបញ្ជាក់ម្សិលមិញថា DC Camp មិនធ្វើការវិភាគទៅលើឯកសារទេខ្ញុំមិនយល់ច្បាស់ថាតើលោកមានន័យយ៉ាងដូចម្តេចចំពោះអ្វីដែលលោកនិយាយថា DC Camp មិនធ្វើការវិភាគលើឯកសារទេ ដូច្នេះតើលោកអាចបញ្យល់បានទេថាតើការអ្វីដែលលោកនិយាយថាលោក ឧទាហរណ៍តូចមួយសម្រាប់លោកមេធាវីធ្វើការស្វែងយល់អំពីពាក្យថាធ្វើការវិភាគទៅលើឯកសារនៅក្នុងដំណើរការរបស់ខ្លួនថាតើឌីសិកាមមានបានគិតហើយជាស្រេចទេថាក្នុងអំឡុងពេល 75 79ហ្នឹងមានឧក្រិដ្ឋកម្មបានកើតឡើង ហើយលោកក៏ប្រមូលឯកសារដើម្បីបញ្ជាក់ថាពិតជាមានឧក្រិដ្ឋកម្មកើតឡើងក្នុងពេលនោះមែនតើអញ្ចឹងមែនឬទេខ្ញុំបាទជម្រាបយ៉ាងច្បាស់លាស់អំពីគោលបំណងរបស់មជ្ឈមណ្ឌលឯកសារកម្ពុជាហើយខ្ញុំសូមរក្សាសិទ្ធិមិននិយាយម្ដងទៀតអំពីបញ្ហានេះ ពីមិសិលមិញលោកបាននិយាយច្រើនអំពីបញ្ហានៅក្នុងការគ្រប់គ្រងឯកសារការប្រមូលឯកសារគំតែនៅចំណុចមួយហាក់ដូចជាលោកពុំទាន់បាននិយាយឲ្យបានច្រើនដើម្បីឲ្យមានការយល់ដឹងកាន់ទូលំទូលាយថាតើច្បាប់ដើមដែលលោកបានប្រមូលដាក់នៅក្នុងទូសវត្ថិភាពនោះថាតើលោកខ្លះសេឯកសារ យ៉ាងដូចម្តេចដើម្បីឲ្យងាយស្រួលរកច្បាប់ដើមនៅក្នុងទូឯកសាររបស់លោក
bắt đi xí khám mà sao mình cứ nhóm bạn này dạng bác lo âm phí rồi biếp này cả cho lệ ai cả xa rồi biếp này cả rốt ai cả xa bị ai cả xa thọt trong lòng tới ai cả xa đàm đôi chìa dương bàn cho lệ nơi cả ông lệ dương bàn đã bộ ai cả xa nút đầm bầy áo đăng tha ai cả xa thọt trong lòng ní vì tranh một bì ai cả xa đàm dạng được mà định hay khi bạn này dây rồi hốt đó khăn ông vùng của chọ đại lục xã bị nhà bàn dây tha nơi khăn ông vùng của chọ cứ miên lệ bầm buôn bò cò ní cứ chia lệ xâm quà đại dương mà chạm đôi ai cả xa cảm chia đăng phim tha ai cả xa đàm thật nơi khăn ông tu ná thật nơi khăn ông đông mùi ná bà sân chỉ miên ca tiền tọa tới lơ ai cả xa thọ trong lòng sum ở quân chụp ca trả lời một từ ní sum nu mui tiệt bẹp pon từ năng vị thi sa năng khôn ca pin nết ai dạ tha phiệp này ai cả xa đại ban từ tuột ban ta lục ai chấm riệp ban tế tha ta lục miên ở vị thi sa lục miên vị thi sa chẹt lẹ rứa co chật lẹ cả nè chẹt lẹ đòi miên ca phiệp đòi miên ca riệp trăm lần đòi miên lẹ cả nằm chia sa ông pi vị thi sa năng khôn ca pin nết dạ tha phiệp này ai cả xa đại tì sầm đai từ lơ lẹ cái nào chia xa bà sân chia sầm đai từ lơ lẹ cái nào chia xa lúc ra tại mà chạm một độ ánh xa cái chia ní miền cá với cả sò với chay từ lơ prophet cái đa này ánh xa này mùi mùi chẳng mà chạm một độ ánh xa cái chia ở miền là tập hiệp phơi thế nói không cả cất cú bị bài bọn ở khu nông ca thua dạ thạp hiệp hoặc luôn thật ta bài bọn vì chậm lại ông bị dạ thạp hiệp này lộ miễn bàn vì phía xa chỉ mùi nhẹ đai nơi kháng cao đi xì khám đại tế đi xì khám miễn bàn phía xa chỉ mùi nhẹ nơi kháng cao đi xì khám đại chỉ nhẹ chậm liên xem xin đại tế ông bị ca design bài bọn ở khu nông ca vì chậm lại bị dạ thạp hiệp này ai cả xa chỉ tu tư nơi bê đại miên hiệp mình chụp bạc lọt na muối cứ dương bàn thư ca su nôm chụp muối nâng nẹ chụp niên phần này ai xa phần này bọt xa tệ tôn tân nâng bọt Campuchia chỉ tập tay hay trong bàn ao ưu tư ho muối dạng chụp bạc lọt hái cứ tệ tôn tân nâng ca su nôm lục sa sra cha David Chandler tệ tôn tân nâng ai xa muối đại chỉ ai xa thọt chùm lòng để vì ở miền chùm bạp đàm chẳng dương bàn thư ca xua nâng phía xa nâng ở bàn chùm bạp lòng lưu bánh hà này chẳng biết này thà to tại nông cạn đấy đại mần chùm bạp bàn dưỡng tư tệ tôn chùm nẹ chùm điểm xây tiệt chứ ca trầm trời lúc ban này gì pi mình sờ mình ông pi kết sinh nào ở đây rồi bỏ mai cả hôm chấm luôn pi cứ tung phản vót nâng tung du viện chôn du viện ở đây gì thà ta đi dịch khám miền kết sinh nào ở đây xây tiệt cả pi kết sinh nào ở đây chẳng pi đại đệ tế rồi bỏ mai cả hôm nơi con ông lúc mà chém đôi anh xa cầm chia cầm miền nơi cầm nọt hạt toa khuôn rồi bỏ bộ cô đại chia dựt chôn rồi cả mạo bị báo mai cả hòm phong đại tại chỉ phút thế nào với đấy ở miền thì ở miền xanh chia thì thế nào đấy cứ xâm đại từ lơ tung bại được bọn này anh nhưng miền sầm nô nơi mình chán thế nhưng trong su bản thèm chụp bút lục sầm nạp chun lục bẩm phư bản thèm nơi nông ca cúc crong ai cả xa rồi bọc luôn thà ta đi xí khám miền vị thị xã giang ná đầm bay thiên nia thà ai cả xa đại tây ban bị cua đòi xa thiên nạn chun nơi nông phải được về nơi bỏ đi xí khám nú mình trở bàn cài prai đôi nền nam nẹn đại bàn một bị cua
nhưng xong lúc mì thì vì xu xung đồn đón tiết chạy bán cho bác lo được bà nhà này trong vậy nợp đại miên sẵn nẹ đại mộc bị cru ai cả xa nơi đi xì khám để không phải bên đi xì khám thà ta đi xì khám miên vị thi toa luôn đầm bay thì nia tha ai cả xa không biết ai cả xa nào muối mình trao bán cài prai rư co sở xê bị lơ ai cả xa nút đau nẹ mộc bị cru nụ thà ta đi xì khám miên vị thi đầm bay trụt mình đại được tì bà nó không ca đại nẹt sắc xa sạch chia rư nẹt sinh đài mần men chia bộc lần chạm đổi xa cam chia nó cứ nơi pê đài mọc thư ca sạch chia rư ca an ai cái xa cứ dân miên ti cần lại muối bạc lúa xâm rạp ao nẹt mọc thư ca sắc xa sạch chia nơi chạm đổi xa cam chia hai dân mần an này nhát ao nẹt đại mình men thưa ca nghe nơi chạm đối xa cam chia chỉ biết xe nẹt đại thưa ca tại tôn thần đằng ai cả xa nấy từ bà paul ai cả xa đằng toal rư cò từ vô ai cả xa đằng toal trên pi tu nô tề cứ dương miền bộc miền bộc lực bao dương thưa cái ca nghe nếp toal hay vô từ ao nẹt đại mục sắc xa sa chia mọi an nấy an nơi ti cả lại mùi bà lo hay nơi pe đại procol ai xa này màu vinh cứ dương ban thưa ca trụt bình đặt mờ thà ta ca procol màu vinh này miền ai cả xa nó cụp quan tam là vậy đại dương ban đo chun hay miền ca miền ca miền lệ cận đội đào một bảo vệ đại dương đo chun tại ao an đại rừ đại rừ ọt hay nơi không nút dương ban prap ban chuẩn bị chun chia môn thà ai cả xa này mình từ anh nhà ao thư ca xe nốt anh là năng tế hay mình ai anh nhà ao vô ai cả xa này tranh pi bảo vệ này mình chạm lo ai cả xa Campuchia thế mà sân chia từ ca thọt chầm lóng rồi có dạng nào nó cứ dương nhom chia nẹt sầm rạch ao bộc lực mũi na chỉ nẹt thư ca thọt chầm lóng chun pro ai cả xa này chia ai cả xa ai năng prà ban đào สาธารณชนมันทาในขนงสรกหรือกลายสรกมสลมันลกบ้านในเยธาเมตวีพนักข้างเมตวีกาเบียกระไดบ้านตือเปียกรูไอกระซาในดีซีคำให้ลกแทมเตียงไอในเยบ้านในเยธาลกไอดอลเตียงจำนวนไอกระซาได้ตรวจบ้านโคปีจำลองเจนพองตาเจียงแมนดูเต้ตรมตรายตาลูกไอ้ไปเจ้าเต้ท่าตาคางเมตวิกาเปียก็ได้กวาดบ้านจำลองไอ้กระซาบนบ้านให้รถดอลเปลี่ยนดีโดยที่บ้านจำเรียบจังท่าจำนวนยมมันอาจจูนบาร์ลอในเปลี่ยนี่ปัตย์เบอร์เซนจีจองบ้านยมนั่งเปล่าจูนบ้านอาจนั่งปรับสหการบอกยมเปล่าไอ้กระซาในจูนบ้านโลกบานในเยธาโลกคือจีเนี่ยจัดใจตัวในโครงการโกปีไอกระซาเตียงไอกระซาพระดอลมกภายในเซนในสลากระไดพองได้ปีคังได้สิคำตาโลกอาชีเนียบานเตธาไอกระซาเตียงอ๋อสดแต่โกปีบานจำเจอปีฉบับดำได้เมียนได้สิคำรอการพระดอลจูนไอกระซาจีบเซคือหมอกองจำนวนแรงวิสมัยขนมตลาดกาการปุจิเอนี่จะรวมคือยังมีนกาเมียนกาบัญเจมีนลิขิตบัญเจประกอบนังตัวตัวอย่างฉบับล้อได้นักขนมลิขิตนุกบานบัญเจทาตาไอกระซาได้ยังถอดจำลองหรือก็สแกนนี่เช่นปีไอกระซาดาวมือกับไอกระซาถอดจำลองได้ในเมื่อเช้าโดยไอกระซาการปุจิเอสำนวนจงกราบบอกยมตาโตตาลูกไอปัญเจบันเตทาตาจำพวกไอกระซาได้ลงเมียนต่างอ๋อในดีสิคำไอกระซาต่างอ๋อสุดแต่เมียนกาทัวยะทาพิบหรืออย่างน่ะบางเมียนเมียนประมาณภายในประมาณเพียรอยไอกระซาในเชมไอกระซากัมพูชีต่างอ๋อสุดแต่ตระบาลทัวยะทาพิบสมกรุปหลวงประเทียนขยมอ๋อสมโนสมอคุณអរគុណសូមអញ្ជើញ
មេធាវីអេលីសាបេត Oui, bonjour monsieur le président, bonjour madame, monsieur le juge, bonjour à tous. សូមគោរពលោកប្រធានសូមគោរពលោកលោកស្រីចក្រមសូមគោរពភិក្ខុទាំងអស់ Et bonjour monsieur. Je vais vous poser quelques questions. បាទសូមខ្ញុំនឹងសួរសំណួរមួយចំនួនទៅកាន់លោកហើយខ្ញុំសូមទោសជាមុនប្រសិនបើសំណួរខ្ញុំសួរទៅមានលក្ខណៈមិនច្បាស់លាស់ហើយចម្លើយរបស់លោកវាអាចមានលក្ខណៈច្បាស់លាស់ជាងខ្ញុំគិតថាវាល្អQue les choses les plus évidentes soient expressément mentionnées et dites devant cette chambre. Vous avez donc expliqué qu'au début, le travail de DICICAM était réalisé dans un cadre universitaire de recherche. DICICAM a-t-elle continué ensuite de pratiquer cette même approche scientifique, académique et universitaire lorsqu'elle est devenue indépendante ? คลายទៅជាស្ថាប័នឯករាជ្យនេះគឺយើងបានពង្រីកការងាររបស់យើងមិនត្រឹមតែប្រម៉ែប្រមូលចងក្រងប៉ុន្តែយើងបានពង្រីកការងារនេះរហូតដល់ទៅការបង្រៀនទៅការបង្រៀនប្រវត្តិសាស្ត្រកម្ពុជាប្រជាធិបតេយ្យនេះទៅដល់សិស្សានុសិស្សថែមទៀតផងOui, je me permets d'insister. Je parle de la manière dont vous travaillez, en fait, de la méthode que vous utilisez. Était-elle aussi rigoureuse? Tata, vous utilisez ça, non? Mais là, quand on a tant de temps, il y a tant de temps, là, c'est ça? Quand on a dit que vous utilisez ça, vous utilisez ça, vous utilisez ça, vous utilisez ça?Je fais référence en fait à la façon scientifique que vous avez avec laquelle vous avez débuté vos travaux au sein d'une université. Je vous demandais si vous aviez continué de travailler de cette même manière scientifique tout en élargissant le champ de vos recherches, bien sûr. បាទដូចបានជម្រាបរួចមកហើយថាមជ្ឈមណ្ឌលឯកសារកម្ពុជាបានទទួលការអនុញ្ញាតអំពីរដ្ឋាភិបាលកម្ពុជានៅក្នុងការធ្វើការស្រាវជ្រាវនិងចងក្រងឯកសារអញ្ចឹងនៅក្នុងការស្រាវជ្រាវចងក្រងឯកសារនេះគឺយើងធ្វើបានអាចធ្វើបានដោយទូលំទូលាយទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសហើយការធ្វើការងារនេះគឺនឹងបន្តរហូតតទៅមុខទៀតដែលបច្ចុប្បន្ននេះមជ្ឈមណ្ឌលឯកសារកម្ពុជាមានគម្រោងនឹងបង្កើតទៅជាវិទ្យាស្ថានស្រាវជ្រាវអចិន្ត្រៃយ៍តាក់ទងទៅនឹងរបបកម្ពុជាប្រជាធិបតេយ្យដែលវិទ្យាស្ថាននេះយើងឲ្យឈ្មោះថាវិទ្យាស្ថានស្លឹករឹតMerci. Est-ce qu'on peut dire que le travail de DICICAM est un travail scientifique de recherche historique ? តើខ្ញុំហាក់បីដូចជាមិនយល់ត្រង់ភាសាដែលបកប្រែថាការងារជាការងារវិទ្យាសាស្ត្របាទសូមលោកស្រីមេតាបញ្ជាក់ឲ្យបានច្បាស់ជាងនេះបន្តិចថាតើការងារវិទ្យាសាស្ត្រហ្នឹងវាស្ថិតទៅលើការចងក្រងឯកសារឬក៏យ៉ាងម៉េចបាទសូមលោកស្រីមេតាបញ្ជាក់ឲ្យបានច្បាស់បងJe fais allusion à votre méthode de travail qui a été, que vous avez apprise au sein de l'université. Dans une démarche de recherche scientifique de type universitaire, il existe des règles de méthodologie quant à la collecte et à la classification des documents historiques.
Est-ce que ce sont ces règles de méthodologie que vous avez appliquées lorsque vous décrivez la façon très précise dont DICICAM collecte des documents, les classifie et les conserve? Magica trump trai cứ ca đài jol ca đài đăng ca đài phơi ca nghe bài bón cứ vị tẹt tôn từ nâng vây đài dương bàn sắc xa riêng sột như ai Est-ce que, à côté des règles de méthodologie, il existe aussi, dans ce genre de recherche, des règles déontologiques, des règles morales? Bachika trâm trâu cư miên kram salatho môn nâng cho môn nâng thư ca cho thư thư ca sạc xa sạc triêu tam bà đà khai tam cả lại xem xe cư dân miên kram salatho mùi chú lo bà đang bay thưa rằng na ao ấy bộc lộ rứa co nhom nhom to ra cho thưa cả nghi ao miền ao miền bên này trầm trư ao miền cầm sờ thọ trầm trư nó về để cho thưa cả nghi sâm nua merci À propos des interviews de personnes dont on a peu parlé, est-ce qu'il existe aussi, dans une approche universitaire ou scientifique, des règles de méthodologie et des règles éthiques en matière d'interviews de personnes? Tétong tenang ka sumphih ba yeuk mien chea kamrong samnua đang bay xuống từ nẹp đo sầm phía hay cầm rong sầm nuôi ní các bạn bị nứt đòi ti bực xa bập tròn pua rồi bom chém rồi lịch xa Campuchia hay cầm rong sầm nuôi ní có các bạn đo chun từ ông chúng mình cũng đã bị sầm ảnh nông tala cả Campuchia đây cứ chỉ biết xét cứ đo ông cái phía cái gia lai xã trại cầm sự bằng kỹ Est-ce que cette façon de procéder est celle que vous avez apprise pendant votre formation? ការចងក្រងឯកសារដែលយើងបណ្ដុះបណ្ដាលទទួលបានការបណ្ដុះបណ្ដាលនេះគឺវាតកតងទៅនឹងការរៀបចំចងក្រងឯកសារឯរឿងធ្វើការធ្វើសម្ភាស bà cứ chỉ riêng mùi đại đồ lại xinh tiện. Merci. Sommes-nous Est-ce qu'on peut dire, monsieur, que vous êtes spécialisé en recherche documentaire historique? Som lok srei metavi meta pchak mnon tiet tha ta somnuo ni yang mech ba som pchak mnon tiet bien sûr est-ce que vous pouvez dire monsieur que vous êtes spécialisé en recherche documentaire historique bat khnyom thveu ka ngie ni ryak pe 17 chnam khnyom kat tha vie lomom krob kruan dai khnyom aich nang thveu ka saksa srau chrieu leu aiksa teang os ni bat Est-ce que DICICAM actuellement continue de collaborer avec des universités étrangères autres que Yale sur des travaux de recherche? Chỉ cần trầm trồ na mà xem rồi sang Campuchia, bạn thử cang nghe chỉ một câu chỉ lại chỉ tràn
mình tại trầm tại Scottsdale Yale thì không ai chịu được bán đôi chia Scottsdale Santa Clara, Scottsdale Rutgers, nâng Scottsdale Temple và miền tràn tiệp ba. Est-ce que, selon vous, DCCAM bénéficie d'une réputation de sérieux auprès des universités, chercheurs et experts étrangers? Som aoi satirat chon chinak vi namlai choh ba chlai da khluon aing ha bai doch chea ka sasar khluon aing chang. Plus précisément sur la recherche des documents. Est-ce que votre expérience professionnelle et votre connaissance de l'histoire du régime du Kampuchea démocratique vous ont permis d'avoir une idée des lieux où les Khmer Rouges détenaient ou conservaient leurs documents? Bà dân bị nết mơ làm bị thàn phiệp nơi bề đài rồi bọc Campuchia bị chia tập tay đua rồi lùm tơi cứ tham mà nẹ cứ xoay rô ca ru đài một bàn cất làm bị ai cả xa làm bị ai cả xa và bọt xa nô tê chân nơi bề đài dân miền ca tiền sốt miền ca bận đồ một đáo cứ dân bàn đăng làm bị đầm lai này ai cả xa âm pi đầm lai này bỏ ta xa hầu dân bản đăng âm pi thả tá ca từ xoay rộp ai cả xa ní cứ dân ai bản đăng thả từ tì cả lại ná ai miên ai cả xa tì cả lại ná ai miên hầu đời xa tham miên ca an ở nhà đòi trâm trư đòi thảm bá cứ mà chạm đôi lạc xa cầm chia ai cho tư thư ca sức xa xa chiều bạn group tí cái này ở nơi trong Pradeshiana cả Campuchia cả đôi chia cả quốc tế đại. Sâm nua. Dans ce cas, est-ce que votre collecte de documents a corroboré ce que vous pensiez? Autrement dit, y a-t-il une concordance entre la provenance de certains documents que vous avez lus en main et que vous conservez et les lieux où les Khmer Rouges étaient supposés les conserver? Je peux pas dire que son pendant j'ai eu des hors mouilles bah que comme notre haine de bas beaucoup manier de ni j'ai un pi ca sắc xa riêng ca vật vơn tệ tôn tên năng vị trí bẹt và ách xa ní trang bàn rô khơi nơi tuột lại và chân miên này tha ách xa ní trang bàn tục đạo đòi bộ côn nô ai nơi bê đại bộ côn nô trang bàn bình chun mò tuột lại ách xa ní vì một chữ mùi năng bộ côn đại chìa mặt cha ai cả sao này hay được trên hai bàn chia ai cả sao mỗi này từ bàn rồi khơi nơi tu sửa từ vịnh đại mình men rồi khơi nơi cơ xuống sông Hà bị bão và merci. J'ai enfin une petite série de questions sur l'utilisation des documents de DCCAM par les parties présentes ici. Vous nous avez dit que vous aviez mis les documents à disposition de nombreuses personnes, d'une part des experts, des chercheurs, des étudiants, et d'autre part des personnes des CETC et notamment les procureurs, la partie civile et la défense. Vous nous avez dit que DCCAM avait proposé aux parties
de venir dans ces locaux et que, par exemple, la défense venait une fois par semaine. Est-ce que, lors de ces visites, je parle de celles de toutes les parties, est-ce que, lors de ces visites, il arrivait que le personnel de DICCAM guide les recherches des parties, les aide à trouver des documents et, donne quelques explications? Avez-vous l'impression, par conséquent, d'avoir aidé chacune des parties ici présentes de façon équitable lorsqu'elle en avait besoin? Des courriels des partis? Est-ce que DICCAM a été une seule fois critiqué quant à sa méthode de collecte de documents par une des parties ici présentes? Non, je n'ai pas de date. Je pose une question de façon générale. Est-ce que vous avez reçu une critique d'un d'entre nous, d'une des parties au procès, quant à la collecte des documents à laquelle vous avez procédé? Je n'ai pas de date parce que j'ignore la réponse à ma question. Je vais peut-être poser ma question autrement. Est-ce que
les parties qui sont venues consulter les documents vous ont fait des critiques quant à la qualité de votre travail de recherche de documents. លោកស្រីចង់សម្ដៅទៅលើភាគីនៅក្នុងអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាឬក៏យ៉ាងម៉េចបាទសូមលោកស្រីបញ្ជាក់ឲ្យបានច្បាស់លាស់បន្តិចលើបញ្ហានេះបាទ Oui c'est ça បាទពិតហើយគឺភាគីនៅអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដូចខ្ញុំបានជម្រាបរួចមកហើយថារាល់ការផ្ដល់ជូនឯកសារមកគ្រប់ភាគីទាំងអស់គឺលុះត្រាតែឯកលុត្រាតែមានការស្នើសុំហើយយើងបានផ្ដល់ទៅតាមការស្នើសុំតាមពេលវេលាមួយដែលលឿនដែលអាចទទួលយកបានហើយការផ្ដល់នេះដោយអត់មានអត់មានកិត្តជាលុចកៈអីទេមានន័យថាយើងផ្ដល់ដោយអត់គិតថ្លៃតែម្ដងJ'en déduis que vous n'avez pas eu affaire à des contestations ou du mécontentement de la part d'une des parties. Est-ce que c'est cela? Je vous remercie, monsieur. Je n'ai plus de questions. Merci.បាទអរគុណសាក់សីឥឡូវនេះដល់ពេលសំរមមនឹងសម្រាប់ឲ្យដែរដូច្នេះអង្គជំរះប្រកាសសម្រាប់20នាទីចាប់ពីពេលនេះតទៅរហូតដល់ម៉ោង11ខ្វះ20នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសកម្មភាពហើយមន្ត្រីច្បាប់ទទួលរួលដល់សាក់សីដើម្បីរកកន្លែងសម្រាប់សំរមហើយនឹងឲ្យអញ្ជើញគាត់មកកាន់ទីកន្លែងដែលគាត់ត្រូវផ្ដល់ទៅគិកម្មនេះឲ្យបានមុនអង្គជំរះចូលមកកាន់អាសនៈសូមអញ្ជើញសូមគោរពលោកធានខ្ញុំបាទសូមលោកធានមេត្តាអនុញ្ញាតឲ្យលោកអៀងសេរីចូលរួមសវនាការនៅបន្ទប់រងចាំខាងក្រោមសម្រាប់ថ្ងៃនេះដោយសារមូលហេតុហើយសុខភាពរបស់គាត់គឺគាត់ពិបាកក្នុងការត្រមត្រងអង្គុយហើយពាក្យសូមយើងខ្ញុំបាទនឹងស្ដាប់មកតាមតម្រូវសូមអរគុណបានន័យថាគាត់លះបង់សិទ្ធនៅក្នុងការចូលរួមផ្ទាល់នៅក្នុងបន្ទប់សកម្មការនេះឬក៏យ៉ាងម៉េចដូចជាអាចចម្លងមួយក្នុងការលះបង់សិទ្ធនៅទីនេះអញ្ចឹងការសម្រេចគឺសម្រេចពាក់ព័ន្ធនឹងបញ្ហា2ទី1ទទួលយកព្រមតាមការលះបង់សិទ្ធនៅក្នុងការចូលរួមផ្ទាល់ហើយទី2គឺអនុញ្ញាតឲ្យដកខ្លួនថយទៅតាមកិច្ចតាមដានកិច្ចដំណើរការសកម្មការពីចម្ងាយយើងបានរៀបហើយថាបើធ្វើពាក្យធ្វើដំណើរសុំគឺសុំធ្វើឲ្យបានក្បោះក្បាយច្បាស់លាស់ទៅតាមអ្វីដែលបានណែនាំរួចហើយអំពីការដែលលះបង់សិទ្ធិនេះបាទខ្ញុំបាទចង់មានន័យថាជោគជម្រើសទី2គឺសុំចូលរួមសវនាការពីចម្ងាយនៅបន្ទប់ជាន់ក្រោមសម្រាប់ថ្ងៃនេះទឹកនៅក្នុងការចូលរួមផ្ទាល់ទេចឹងលះបង់សិទ្ធិនៅចូលរួមផ្ទាល់ទេឥឡូវនេះសូមលះបង់សិទ្ធិចូលរួមផ្ទាល់តែសូមចូលរួមសវនាការដោយប្រយោលនឹងពីចម្ងាយនៅបន្ទប់ជាន់ក្រោមសូមអរគុណសម្រាប់ថ្ងៃនេះបាទអង្គជំរះយល់ព្រមតាមសំណើសុំរបស់មេធាវីអៀងសេរីដែលបានស្នើសុំតាមរយៈមេធាវីរបស់គាត់ក្នុងការលះបង់សិទ្ធិចូលរួមនៅក្នុងតាមដានកិច្ចដំណើរការសវនាការដោយផ្ទាល់នៅក្នុងបន្ទប់សវនាការដោយទៅចូលរួមអនុញ្ញាតឲ្យទៅចូលរួមនៅកិច្ចដំណើរការសកម្មភាពពីចម្ងាយតាមមធ្យោបាយសោះទោះនៅបន្ទប់ខាងក្រោមនៃបន្ទប់សកម្មភាពនេះហើយអនុរាជមន្ត្រីគុំខាំងឲ្យនាំខ្លួនគាត់ទៅកាន់បន្ទប់រងចាំដែលមានឧបករណ៍សោះទោះរៀបចំសម្រាប់គាត់នៅខាងក្រោមហើយសម្រាប់ថ្ងៃនេះហើយប្រកបឲ្យមន្ត្រីខាងសោះទោះ
សូមភ្ជាប់រូបភាពប្រព័ន្ធថតទស្សនាវិសម្លេងសម្រាប់លោកអៀងសេរីនៅក្នុងអំឡុងពេលដំណើរការសម្មនាការសូមសម្រាប់ចុះ